ជម្រាបសួរបងប្អូនទាំងអស់គ្នាដែលត្រូវការឧបករណ៍បំពងសម្លេង speaker ចាប់ពីដានណាលក្ខណៈទ្រង់ទ្រីតូចបែបនេះដែលប្រើសម្រាប់អាជីវកម្មបងប្អូនដាក់កន្លែង VIP ដូចជា salon ឬក៏កន្លែង massage VIP អីណាដាក់ជូនភ្ញៀវព្រោះប្រភេទនេះគឺឲ្យភ្ញៀវប្រើលក្ខណៈ private ណាវាមាន ampli តូចបែបនេះបងប្អូនអត់មានប្រើ ampli ធំអីទេបាទ ampli តូចបែបនេះទៅហើយ ampli នេះគឺបងប្អូនចាក់តាម memory ក៏បានដាក់ flash ក៏បានដែរជម្រាបបងប្អូនឬក៏ bluetooth បាទភ្ជាប់ bluetooth ទៅអញ្ចឹងភ្ញៀវអាចចាក់ភ្លេងចាក់ចម្រៀងដែរភ្ញៀវគាត់ចង់ស្ដាប់ហើយចង់បើកខ្លាំងបើកតិចអីគាត់ចុចពីទូរស័ព្ទគាត់បាទឬក៏មានតេឡេបញ្ជាបងប្អូនប្រើតាមលក្ខតេឡេបញ្ជាបាទហើយ speaker នេះចាប់ពីដានស្អាតជាសំឡេងតន្ត្រីកម្ដរបរិយាកាសណាបាទអញ្ចឹងគឺចាប់ពីដានស្អាតហើយឮព្រោះល្អបងប្អូនបាទដូចខ្ញុំកំពុងតែចាក់អញ្ចឹងសំឡេងបាទរឹមរឹមអញ្ចឹងយើងចង់បានឮខ្លាំងក៏បានដែរអញ្ចឹងបងប្អូនត្រូវការយកទៅតម្លើងខ្លួនឯងក៏បានក្រុមការខ្ញុំតម្លើងជូនក៏បានដែរជាប្រភេទឈុតទៅម្ដងថ្មីបងប្អូនត្រូវការអាចតាក់ទងបានបាទពិសេសមែនតែនហើយមិនស្មុគស្មាញល្អប្រើប៉និតដាក់ជូនភ្ញៀវ VIP អរគុណ